sorry ass DJ. បងប្អូនពូមីងយាយតាដែលមានសទ្ធាជ្រះថ្លាសុំកំភ្លេចបដាក់ទៀនគ្មានបាយហូបចិត្តមកខែហើយបងប្អូនរាល់ថ្ងៃយ៉ាប់តាកាទៀវអូរបងប្រុសបងជុំអ្នកមានបនណាអ្នកមានបនអើយសុំមួយចែកខ្លះមក សុំទៀនអូនណាសុំមក100 200ក៏បានតាមចិត្តប្រាថ្នាបើឲ្យ$1000បានបនច្រើនដែរហ៎យក500អូអរគុណច្រើនបងសាធុសាធុសូបងប្រុសមានរូបរាងសង្ហាទៅណាបណ្ដាមានបរិវារចំស្រឡាយរកអាគ្រប់គ្នាពូមីងអើយភ្នែកមើលមិនឃើញទេសុំ10000មកញ៉ាំបាយមាន់អូនោះអ្នកមានបនមកហើយហេមិនមានលុយមិនសុំ10000មកមិនយកដាច់បាយចិត្ត2បងទេបើយើសុំ10000មកចាំបាយមាន់ច្រើនមកម៉ែសុំទៀតបណ្ដា10000ច្រើនស្អីប្រឹងពីឯងគិតមើលតំដេញទូទាំងប្រទេសឡើងថ្លៃអើយសុំទៀតបើឲ្យឡើងថ្លៃចុះវាមិនដែរសុំទៀតឡើងថ្លៃដែរទេហើយវាយយកលុយយកធ្វើអីសាប់លុយទឹកតែសភៅយកទៅរៀនស្អីទុកចូលការ៉ាអូខេគេបនទូកតាក៏បាទកូនឯងកូនអញឲ្យធ្វើមិនក៏ដោយកុំឲ្យកាត់រកអាខ្លោណាកាច់អាពីរអ្នកហ្នឹងមួយថ្ងៃវាគោគេពេញភូមិគ្មានធ្វើស្អីទេអញឆ្ងល់អាពីរអ្នកហ្នឹងមិនដឹងកាត់រកអាណាទេមិនចេះប្រើម៉ែឪវាសោះហ្មងហ៎វាមានស្អីវាអាពីរអ្នកហ្នឹងថ្ងៃមុនម៉ូតូផ្ដែងដេកឆេះហ្នឹងកុំបានអាពីរហ្នឹងតាជួយតែងសាងយកមកដុតចោលកុំអីគ្មានឆេះទេពួកវាសិតតែក្មេងល្អតាមានស្អីវាកុំបានវាតារាល់ថ្ងៃជួយលួចមាត់អញយកទៅលក់កុំអីមាត់អញពេញផ្ទះប្រាប់ទៅហើយអត់យល់សោះហ្មងអត់យល់អាម៉េចអាក្លោវាក្មេងល្អថ្ងៃមុនកុំបានវាតាប្រកាសភ្លើងអញដាប់បាយហើយបើទៀតនេះមិនវាជួយប្រកាសភ្លើងអញដល់ពេលប្រកាសហើយដុតផ្ទះអញចោលខ្ទេចអញទៅដល់វត្តឆ្នាំចឹងអាក្លោវាល្អចឹងអញអត់ដឹងកលីងបងប្អូនអើយគ្មានលុយបារៀលទេសុំ10000មកញ៉ាំបាយមាន់អូនោះឃើញខ្លួនបងឃើញអឺណែបងប្រុសរូបរាងសង្ហាបងដើរតដាសុំ10000មកបងអឺណែបងប្រុសចិត្តល្អសម្បុរខ្មៅស្បែកសសក់វែកក្បាលទាំងអោនមុខបងឯងមើលទៅតាក់ទាញកដាប់ដៃខ្លាំងណាស់ឥឡូវនេះបងអូនសុំ10000មកបងអូនខានញ៉ាំបាយចិត្ត2ម៉ោងហើយឥឡូវនេះឃ្លានខ្លាំងណាស់ដែលអាខ្លួនឲ្យសង្ស័យតែមនុស្សឈួតទេណែបងឯងកុំធ្វើឈួតម៉ែអើយជួយបងអត់ចាយទៅឈប់ហើយឈប់អាដល់សុំទៀនបោកប្រាស់គេឈប់ហើយឈប់វាណាឈប់ឲ្យចាប់រះទៅនៅថ្ងៃជាអញទៀតអារបល់យោខារ៉ាអូខេស្ពានមាសថ្មីប្រម៉ូសិនពិសេសពិសាមួយកេះថែមជូនកន្លះកេះនិងម្ហូបមួយចានធំដោយមិនគិតថ្លៃបន្ទប់បើបងប្អូនពិសា2កេះថែមជូនមួយកេះនិងម្ហូប2ចានធំភ្លាមដោយមិនគិតថ្លៃបន្ទប់ដូចគ្នាហាងខារ៉ាអូខេស្ពានថ្មីយើងខ្ញុំថែមជូនម្ហូបមួយមុខរៀងរាល់ស្រាមួយកេះម្ដងស្រាបៀរអាំងឈើមួយកេះ$50ស្រាបៀរអាំងឈើដបមួយកេះ$55ស្រាបៀរកម្ពុជានិងស្រាបៀរអង្គរមួយកេះ$55ស្រាបៀរ Tiger និងស្រាបៀរ Tuber មួយកេះ$55ដូចគ្នាអាស័យដ្ឋានស្ពានមាសថ្មី KTV យើងខ្ញុំស្ថិតនៅផ្លូវជាតិលេខ5សង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញនៅជាប់គល់ស្ពានជ្រោយចង្វារត្រើយខាងលិចសូមទំនាក់ទំនងទូរស័ព្ទលេខ015 010 63 69 99និង088 634 ការ៉េ2